ើយអ្នកចាំស្ប៉ាសក់ Felix ឲ្យកសៃសក់ទុនលាស់លោងធំច្រើនខ្លាំងមែនតើនិយាយទៅអត់អត់យកលុយមកផលិតផល Felix ធានាខ្លាំងតែម្ដងមិនថាស្តង់ដារនិងគុណភាពសប្ថ្ងៃយើងមានកក់មានបន្ទុនមានសេរ៉ូមហើយនេះគឺជាប្រភេទសេរ៉ូមបដោះសក់របស់យើងដែលយើងយកមកញីលើស្បែកក្បាលដើម្បីបដោះកូនសក់ហើយនឹងបដោះសក់ដែលជ្រុះហាក់ដោះវិញចំណែកឯសាប៊ូកក់សក់យើងវិញជួយឲ្យស្បែកក្បាលមានផាសុកភាពកាត់បន្ថយជ្រុះហើយបំបាត់អង្គែរមាស់បានល្អមែនតើហើយនេះគឺជាបន្ទុនក្រែមបន្ទុននឹងវាជួយឲ្យតសៃសក់យើងនឹងទន់អលាស់លោងស្អាតតាមបែបធម្មជាតិហ្មងនិយាយទៅបងប្អូនអ្នកធ្លាប់បានប្រើគឺគាត់ដឹងថ្ងៃគាត់ថាប្រើតាឈុត3មុខស្អាតយកតាណាមអស់តំមតស្ប៉ាសក់មកទៀតហើយនៅក្នុងវីដេអូនេះគឺខ្ញុំប្រើជាមួយនឹងស្ប៉ាសក់ហើយជាមួយនឹងឈុតសក់របស់យើងបូកចូលគ្នាអ្នកតោះគ្នាឃើញសក់អីពេលដែលផ្លុំមកគឺអត់មានគៀបទេតសៃសក់គូស្អាតខ្លាំងមែនតើឯរួមបាយចុងមកតសៃក៏អត់មានដែរស្អាតដាក់ចាំបាច់អត់ហាក់ចាំបាច់គៀបយើទៅរស់សហាយខ្លាំងហ្មងសំខាន់ណាស់មុនទិញបងប្អូនមើលកាសសមាជិកឲ្យបានច្បាស់ព្រោះអាវ៉ានេះផ្ទុះសហាយខ្លាំងមែនតើអញ្ចឹងជិះវិញចាំអាវ៉ានខ្លាំងខ្លាយ